បាទពូជ1000វាយបានមួយគ្រាប់កងទី1បាទមកលឿនបាទវាយបានមួយគ្រាប់ថតអត់តន់បាទធ្វើស្រាប់តែមកដល់បូលចោះហ្មងបាទនេះវាហ៊ានបូលបាទពូជ1000បាទឆ្វាក់អាហ្នឹងបាទអាចទទួលយកបានបាទបាទនេះមកដល់ក្រមបាទនេះវាបាទតែឥឡូវដោះសិនចាប់ដើមដោះសិនបាទនេះដោះវាបានបាទតែតឡើងយកមេទៀតបាទនេះតឡើងលុបសាថ្មីបាទលើកដាក់យកមេទៀតអូវាយឈ្មោលបានមេវាមកបាទនេះឥឡូវលើកដើមដដែលបាទដាក់យកមេវាមើលតើចូលអត់ព្រោះវាមកទាំងញីទាំងឈ្មោលឥឡូវចាប់ដើមលើករួចបាទនេះសក្តោបាទចាប់ដើមដាក់យកមេវាទៀតមើលបានអត់អានឹងដឹងតែឆ្វាក់អានឹងពូជ1000នឹងឆ្វាក់អាចទទួលយកបានហើយពូជនឹងបាទខានបង្ហោះវីដេអូយូរហើយបាទឥឡូវនេះទៅដើរកម្សាន្តព្រៃបាទឆ្នាំសកលចូលឆ្នាំថ្មី2026បាទយកកូនពូជ1000ទៅបាទថ្ងៃមិញឥឡូវមកដល់ផ្ទះបាទនេះវានេះអាចទទួលយកបានបាទការធ្វើរបស់វាកែបការក្នុងទ្រុងបាទប៉ុន្តែវានឹងជាប់ចំណាត់ VIP បាទកាលណាអនុវាស្គាល់ច្បាស់យើងត្រូវយកជុងនេះចាក់ក្រមហើយយកវាលើកលុបដាក់ក្រមបាទលុបមិនចូលទាញខ្សែជើងវាយកវាចេញក្រៅដាក់បាទព្រោះវានឹង VIP តែកូនថ្មីទេណាមិនមែនធ្នាក់ទេណាបាទទឹកចាប់ដើមបងវឹកវាទេនេះឆ្លើយបាទបាន5គ្រាប់បាទតែឥឡូវនេះមកដល់ផ្ទះបាទមកដល់ផ្ទះយប់បាទព្រោះខ្យល់ខែនេះពិបាកលេងណាស់បាទទៅលេងខាងភ្នំពេញបាទនេះពូជ1000បាទវាជាប់ចំណាត់ថ្នាក់ VIP បាទព្រោះលើកក៏បានក្រោមក៏បានបាទតែវានេះមិនមែនធ្នាក់ចាស់ទេគឺកូនទឹកបង្វឹកទេបាទតែបងប្អូនវានៅមានទៀតបាទឥឡូវមេក៏ចាប់ដើមតម្លាក់ដែរបើសិនជាបងប្អូនត្រូវការអាចតាក់ទងបានណាតាមលេខទូរស័ព្ទ097 28 916 83បាទតែចាប់ដើមតម្លាក់ហើយមេបាវាបើសិនជាបងប្អូនចង់បានកក់លុយមកបាទអាចទទួលស្គាល់ថាខ្ញុំនឹងទុកឲ្យបានបាទបើសិនជាបងប្អូនអត់កក់ក៏អត់បានដែរកូនអ្នកណាមកដល់មុនគឺខ្ញុំលក់ឲ្យមុនបាទសូមអរគុណសូមជម្រាបលា។